មែននេះហឺហឺក្មេងណាដែលដេកនឹងដីត្រូវហូតសម្ញាំពីដីអញ្ចឹងហី ឈើចាជួយជើងចាចាចា ចែចែធ្វើអីហ្នឹង ចៅអាខ្នន់ចៅជួយផងមកចៅ ចំលុយចង់ទៅណា ចៅ ម៉េច ចៅ ផ្ញើទុកសិនចុះ នេះកាបូបលែងអីហីហើយលឹកក្រោយប្រយ័ត្នប្រយែងខ្លះហង អេហើយហែងឈ្មោះអីតែនៅណាហើយភូមិនៅណា កំប៉ះខ្ញុំខ្ញុំស្អុយផ្ទះខ្ញុំនៅកំណោសម្រាមឃុំកំណោសម្រាម អេទៅលឿនម៉េះខ្ញុំមិនបានស្អប់ខ្ញុំហែងទេឈួតចឹង សម្រាប់បងបងដែលចង់មកស្បែកសប្តីភ្លឺប្តីម៉ត់ស្បែកលងចេញពីខាងក្នុងកុំភ្លេចណាជាមួយនឹងលេស៊ីម៉ាណូ Whitening Body Lotion ចំវាមិនហែងហ៎ម៉េចហើយចង់វាយយីអាក្មេងអន់អាចគោអីទេហែងសិស្សបកាយបានតែរៀននេះបានតែនៅមុខគ្រូហ្នឹង អឺអញវាអញ្ចឹងមិនដូចតែហែងដើរតរឿងគេអញ្ចឹងទេអញខំប្រឹងរៀនអញមានកណិតមិនដូចឯងនេះដើរតរឿងគេពេញតែសាលាអញ្ចឹងទេអាក្មេងបែកញ៉ាំងអាក្មេងបែកកៅអញមិនចលក់ដៃជាមួយឯងនេះដោយសារអញមិនចង់ប្រឡាក់ដៃ ចំអានេះអត់មាត់អត់មាត់ថ្ងៃនេះបានសម្ដីមែនហ៎អញវាយឯងដឹងណានៅម្ដងមើល អេគ្រូមកហើយណា ផ្ញើទុកម្ដងសិនចុះហ៎ អរគុណហើយណាហើយយើងនៅរៀនដែរមែនរៀនថ្នាក់ទីម៉ានហើយរៀនថ្នាក់ទី12ដែរមែន អត់ទេ ខ្ញុំនិយាយខុសមែនឬក៏គេមិនបានរៀនមែនឲ្យខ្ញុំសុំទោសផងណាខ្ញុំគ្មានម្ដងទេ បើសិនជាខ្ញុំបានរៀនណាដូចជាពួកគេខ្ញុំក៏ប្រហែលជារៀនថ្នាក់ទី12ដែរតែមិនអាចទេសំបីតាបាយហូបក៏គ្មានផងចាំរៀននៅជាតិក្រោយក៏អត់អីដែរកខកខង មកប្តីហេងសុយបងអីជាការអត់បានហ្មងស្រួលស្រួលមានស្រីក្រៅទៀតហើយឡានសម្រាប់ក៏អញ្ចឹងដែរចោលសម្រាប់2ថ្ងៃឯងអត់មកយកសោះហើយឡើងស្អុយនេះណែមិនគ្មានអេតចៃណាគេឲ្យហែងមកហឺសម្រាប់តែអញហ្នឹងហ៎ហឺទៅនឹងវាញ៉ៃញ៉ៃអត់អាណាគេរៀប ចែខ្ញុំត្រូវឲ្យខ្ញុំរៀបឲ្យស្អាតស្អាតវិញចែខ្ញុំអត់ទុកឲ្យញ៉ៃញ៉ៃទេចែ អូយឡើងស្អុយទៅចាញ់ចាញ់ចាញ់និយាយអត់ទៅទៀតហ៎ចង់រើខ្លាំងណាស់មែននេះរើរើក្មេងណាដែលដេកនឹងដីត្រូវហូតសម្ញាំពីដីអញ្ចឹងហី ចែឈើចែជួយជើងចាចាចា ចែចែធ្វើអីហ្នឹង ចែមិនចត់ណៃគាត់ចឹងគាត់ជាមនុស្សមិនមែនកូនឈើទេគ្រាន់តែរឿងប៉ុណ្ណឹងណាចែធ្វើបាបគាត់ម៉េច មែនហើយទោះមានឬក្រក៏យើងសិតតែជាខ្មែរដូចគ្នាដែរចែធ្វើបាបគាត់ដូចសត្វធានអញ្ចឹងធ្វើចរិតឲ្យសមនឹងរូបសម្បត្តិផងចែ យីម្នាក់ម្នាក់ក៏កាន់ជើងវាមិនហ៎ម៉េចវាឲ្យប្រមាណបានខំជួយនិយាយវាមិនហ៎ត្រូវជាសាច់ឈាមបងប្អូនវាមិនមែនហ៎បើកាន់ជើងគ្នាអត់ប្រយោជន៍ចឹងហ៎ពួកអាក្មេងអត់ប្រយោជន៍ គាត់មិនមែនជាសាច់ញាតិរបស់ខ្ញុំទេតែគាត់ជាមិត្តភក្តិខ្ញុំ មែនហើយខ្ញុំចេះជួយគ្នាអញ្ចឹងមិនដូចជាចាយទេ អ្នកភូមិស្អីសន្តានចិត្តនឹងខ្មៅងឹត ហែងណា ថ្ងៃចែចង់ផ្ទះក្មេងណាប្រយ័ត្នឡើងដល់ប៉ុស្តិ៍ ជប់យំណា មកយាយ អត់អីអរគុណច្រើនណាស់ខ្ញុំលេងអីណាខ្ញុំអរគុណពួកឯងឯងដែលបានជួយខ្ញុំតែដកពាក្យពួកឯងទៅដោយសារតែខ្ញុំក្រខ្ញុំជាក្មេងរឿងអេចាយអញ្ចឹងខ្ញុំអត់សមមានមិត្តភក្តិដូចពួកឯងទេ ហើយមិននិយាយចឹងហែងស្អប់ខ្ពើមពួកខ្ញុំមែន អត់ទេអត់ទេ ឬក៏ហែងគិតថាពួកយើងនេះស្អប់ខ្ពើមហែងហែងគិតអញ្ចឹងមែន មែនហើយដោយសារតែខ្ញុំក្រខ្ញុំជាក្មេងដែលរើសអេចាយមិនគួរមានមិត្តភក្តិមានមានដូចជាពួកឯងទេ គិតអីឡប់ឡប់អញ្ចឹងនេះ មែនហើយតាមពិតណាហែងជីវិតរបស់ខ្ញុំតាំងពីថ្ងៃដែលហែងជួយខ្ញុំដល់ដំបូងមែនមានអីមិនល្អមានមិត្តភក្តិចំណានរើសអេចាយមែនអត់ មែនហ្នឹងចាប់ពីថ្ងៃនេះទៅពួកយើង3នាក់ជាមិត្តភក្តិគ្នាណា យេ អូនមកឥឡូវលែងហើសម្រាប់ផ្ទះចាយចឹងខ្លាចចាយមែនមកថ្ងៃមុនណាឲ្យចាយសុំទោសចាយមិនដឹងលប់អីថ្ងៃមុនហ្នឹងបើធ្វើជាដឹងអញ្ចឹងដាក់អូនឯងឥឡូវណាចាយចង់បដូរពីពាក្យសុំទោសហ្នឹងណាទៅជាអីផ្សេងវិញបើចាយចង់អូនឯងមកជួយចាយអូនឯងមកអត់ ជួយជួយមិនគេចាយខ្ញុំអត់ហ៊ានទទួលទេហើយរឿងថ្ងៃមុនក៏ខ្ញុំអត់បានខឹងចាយដែរព្រោះអីខ្ញុំស៊ាំនឹងរឿងអស់ហ្នឹងអី នេះចាយលក់លេជាមួយនឹងស្ប៉ាស៊ីម៉ូណូហើយចាយចង់ឲ្យអូនឯងមកជួយចាយព្រោះចាយចង់បានមនុស្សអត់ធ្មត់តស៊ូដល់អូនឯងចឹងមិនដែរ មែនអត់ចាយខ្ញុំខ្ញុំអរគុណចាយណាអរគុណ អត់អីទេមកមកឡើងមកអញ្ចឹងចាំជួយការងារចាណា ចា តោះ